ត្រូវតែស្នេហ៍ជនជាទីមេត្រីចំណាយអាយសហភាពអឺរ៉ុបបានផ្ដល់ចំនួនថវិកាបន្ថែមទៀតគឺចំនួន3លានអឺរ៉ូសម្រាប់ភាគីអន្តរជាតិនៅស្លាកដីខ្មែរក្រហមសហភាពអឺរ៉ុបដែលមានសមាជិក 8ប្រទេសបានប្រកាសការពីថ្ងៃទី 26 ខែសីហាឆ្នាំ 2013 ផ្ដល់ចំនួនថវិកាបន្ថែមចំនួន3លានអឺរ៉ូស្មើប្រមាណ4លានដុល្លារអាមេរិកដល់ភាគីអន្តរជាតិនិងរីរដ្ឋាភិបាលកម្ពុជាសម្រាប់កាត់ទោសអតីតមេខ្មែរក្រហមត្រូវបានលោកនិតភត្រាអ្នកនាំពាក្យសាលាក្តីបានដឹងថានៅតែប្រឈមនឹងវិបត្តិថវិកាដោយភាគីជាតិប្រមាណ250រូបមិនទាន់ទទួលប្រាក់ខែចាប់តាំងពីខែមិថុនាលោកនិតភត្រាបានបន្ថែមថាភាគីកម្ពុជាត្រូវការថវិកាប្រម
ដែលបានបញ្ជាក់ថាកង្វះថាវិការសម្រាប់ស្លាកក្តីផ្នែកក្រហមពេលនេះអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាតាមរយៈអៃដមកៅរ៉េមីរលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងលោកដេវីតសេហ្វឺរអ្នកជំនាញពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកការងារស្លាកក្តីផ្នែកក្រហមបានធ្វើដំណើររួមគ្នា កាលពីថ្ងៃអាទិត្យទី18សីហាឆ្នាំ2013តារាអង្គការថាវិការនៅតាមបណ្ដាប្រទេសជាសមាចិកអាស៊ានដែលកម្ពុជាស្ថិតក្នុងប្លុកជាសមាចិកអាស៊ានមួយដែរលោកនាយកភេត្រាបានថែមថាមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិនឹងវិលត្រឡប់មកកម្ពុជាវិញនៅចុងសប្ដាហ៍នេះស្លាក្តីកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមត្រូវបានបង្កើតឡើងរួមគ្នាដោយអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2006កិ
ដែលភាគីជាតិត្រូវការ9.4 លានដុល្លារអាមេរិកនិងអន្តរជាតិត្រូវការ26លានដុល្លារអាមេរិក